នេះខ្ញុំបានប្រើ CI ប្រទេសស្វីសហ្នឹងខ្ញុំឃើញលោកពូទេពទៅនរកុកផ្សាយអញ្ចឹងណាហើយវាត្រូវនឹងអាការៈរបស់ខ្ញុំមែនអាការៈរបស់ខ្ញុំហ្នឹងគឺមានកតុយថ្លែមអញ្ចឹងណាវារឿងស្អាប់ព្រិលស្វាំងភ្នែកយើងអត់បើកទៅអត់មើលឃើញស្លាហេអញ្ចឹងខ្ញុំតក់ទៅផ្កាយរបស់គេពេលនេះមើលភ្នែកខ្ញុំណាឡើងច្បាស់ហ្មងពីមុនភ្នែកខ្ញុំកតុយថ្លែមឡើងដោះដល់នេះឥឡូវជាអស់ហើយបងប្អូនខ្ញុំប្រើតែនេះដល់ទី2ណាបងប្អូននេះដល់ទី2ហើយអញ្ចឹងបងប្អូនប្រើចោះពិតជាមិនខុសបំណងទេ ពូពីមុនមកភ្នែកស្អាប់បីថតអីធម្មតាយើងចូលចិត្តថតអីដែរយើងឃើញភ្នែកយើងកម្មក្រហមព្រិលហ្នឹងប៉ុន្តែឥឡូវច្បាស់ល្អហើយបានប្រើ CI ទេស៊ីនេះដល់ទី2ហើយបានជាកតុយថ្លៃនេះអញ្ចឹងស្វាយហ្នឹងធំស្វាយមិនធម្មតាយើងចាស់មែនតែចង់ភ្នែកស្អាតដែរណាយើងក្តៅយើងខាន់តក់យើងទៅដាក់តែមួយតំណក់យើងទៅឆ្លាស់តិចល្អតែម្ដងអញ្ចឹងណាអត់មានកម្មអត់មានកុហកកាហាយអីទៀតទេហើយល្អប្រើពិតប្រកបមែនបងប្អូនប្រើចុះខុសម្ដងទេតែដូចខ្ញុំខ្ញុំមើលតាមទូទស្សន៍គេផ្សាយដែរហ្នឹងតាមទូរស័ព្ទបើកមើលឃើញបងរោក៏ផ្សាយអញ្ចឹងណា